អរុនសួស្តីលោកលោកស្រីនិងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយសុនមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងអ្នកវិភាគកំសុកនៅថ្ងៃច័ន្ទនេះលោកសំរងស៊ីថាសន្តិសម្បញ្ញៈផ្ទាល់ខ្លួននិងប្រយោជន៍គណៈបកបានតម្រូវឲ្យលោកលាចុះពីប្រធានគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថាលោកកំសុខាខ្លាយជ
ដែលបានធ្វើជាប្រិសិទ្ធរបស់អង្គការសហប្រជាជាតិលោកអេដូកាន់ថាទូគីបន្តយុទ្ធនាការកំទេចពូជីហានៃអង្គការរដ្ឋអ៊ីស្លាមនៅស៊េរីតែគ្មានបំណងកាន់កាប់ស៊េរីទេ នៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈមេធាវីរបស់ខ្លួននឹងដាក់ពាក្យប្តឹងលោកកឹមសុខអ្នកវិភាសម្ដីឆៅទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញជាបណ្ដឹងដែលលោកនាយករដ្ឋមន្ត្រីបានអះអាងថាអ្នកវិភារំនេះមានចេតនាចោទថាគណៈបកប្រជាជនកម្ពុជាគឺជាអ្នកនៅពីក្រោយឃាតកម្មលោកបណ្ឌិតកែមលីនេះបើតាមការបញ្ជាក់ពីមេធាវីលោកគីតេត គួររំលឹកផងដែរថាក្រៅពីលោកកឹមសុខគឺមានលោកស្រីថាឡានីដែលជាសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីក៏ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងដោយទារសំណងជាមួយចិត្ត១០០រៀលនៅក្នុងសំណុំរឿងនេះផងដែរលោកស្រីថាឡានីត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កការវឹកវរដល់សន្តិសុខសង្គមប្រព្រឹត្តនៅភូមិបតាប៉ាងឃុំបតាងស្រុកលំផាត់ខេត្តរតនគិរីកាលពីថ្ងៃទី 29 ខែកក្កដាឆ្នាំ 2016លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលសំទោសលោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅក្នុងកិច្ចសម្ភាសន៍ថាលោកបានសម្រេចចាកចេញពីគណៈបក្សសង្គ្រោះជាតិគឺដោយផ្អែកទៅលើសតិសម្បជញ្ញៈផ្ទាល់ខ្លួននិងដើម្បីប្រយោជន៍គណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបន្ថែមទៀតថាការសម្រេចចិត្តរបស់លោកគឺគ្មានការទទួលសម្ពាធពីខាងណាទាំងអស់នឹងថាលោកនឹងនៅតែបន្តធ្វើអ្វីគ្រប់យ៉ាងទាំងអស់ដើម្បីជួយគណៈបក្សសង្គ្រោះជាតិឲ្យទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតខាងមុខ បន្ថែមពីនេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានអះអាងថាការសម្រេចលៀនលែងពីលោកសំរងស៊ីនេះគឺធ្វើតាមកលៈទេសៈដែលតម្រូវឲ្យធ្វើយ៉ាងដូច្នេះក្រៅពីគូបញ្ជាក់ថាការលះបង់នេះគឺជាប្រវត្តិសាស្ត្រនិងជាគំរូល្អសម្រាប់អ្នកនយោបាយគ្រប់ជំនាន់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាធិបតេយ្យរូបនេះបានបញ្ជាក់ទៀតថាលោកសំរងស៊ីនឹងលែងមានសិទ្ធិសម្រេចអ្វីៗទាំងអស់នៅក្នុងបក្សហើយគាត់នឹ
ជាពលរដ្ឋសាមញ្ញដែលមានសិទ្ធិអាចចូលរួមចំណែកក្នុងការផ្លាស់ប្ដូរសង្គមនិងការរៀបចំរបបសម្រាប់ប្រជាពលរដ្ឋសាមញ្ញដែលមានសិទ្ធិអាចចូលរួមចំណែកក្នុងការផ្លាស់ប្ដូរសង្គមនិងការរៀបចំរបបសម្រាប់ប្រជាពលរដ្ឋសាមញ្ញដែលមានសិទ្ធិអាចចូលរួមចំណែកក្នុងការផ្លាស់ប្ដូរសង្គមនិងការរៀបចំរបបសម្រាប់ប្រជាពលរដ្ឋសាមញ្ញដែលមានសិទ្ធិអាចចូលរួមចំណែកក្នុងការផ្លាស់ប្ដូរសង្គមនិងការរៀបចំរបបសម្រាប់ប
ដែលមានទួលឲ្យគណៈបករលីឬចាំដូចនេះហើយបានជាដំណោះស្រាយចុងក្រោយរបស់គាត់គឺថាគាត់ត្រូវតែលះបង់ទួលនីតិតំណែងរបស់គាត់ជាប្រធានគណៈបកដែលគ្មានអ្នកណាស្មានដល់ហើយគាត់ទៅធ្វើជាប្រជាប្រដ្ឋសាមញ្ញដើម្បីបើកផ្លូវណាកុំឲ្យគណៈបកកាន់អំណាចនឹងគេរោគលេស ដើម្បីធ្វើបាបគណៈបកសង្គមជាតិតទៅទៀតមនុស្សគ្មានជំរឿសណាជាជំរឿសមុនឬគេជាជំរឿសក្រោយទេយើងធ្វើអ្វីៗទៅតាមកលៈទេសៈបើកលៈទេសៈតម្រូវឲ្យគឺត្រូវជ្រើសរើសយកផ្លូវហ្នឹងគឺលោកធានសំស៊ីត្រូវតែជ្រើសរើសយកផ្លូវហ្នឹងព្រមអឺអាយដមនៅក្នុងកិច្ចប្រជុំរបស់គណៈកម្មាធិការចន្ទ្រៃមិញរយៈពេលជាង1ម៉ោងកន្លះតើតាមរយៈវីដេអូ គាត់បានប្រកាសប្រាប់គណៈកម្មការនយោបាយរបស់គាត់ឬក៏នៅតែមានការបន្តនៅថ្ងៃណាមួយឡើងវិញមិនគាត់បានប្រកាសប្រាប់គណៈកម្មការនយោបាយពីគាត់បានចូលគណៈចន្ទ្រៃទីគាត់បានប្រកាសគណៈប្រាប់គណៈកម្មការនយោបាយនឹងថាគាត់មិនមែនគាត់លេងជាថ្នាក់ដឹកនាំគណៈបកសង្គមជាតិគាត់មិនជាសមាជិករបស់គណៈបកសង្គមជាតិតទៅទៀតទេគាត់ជាប្រជាពលរដ្ឋសាមញ្ញប្រជាពលរដ្ឋទីខ្លះមានសិទ្ធិសេរីភាពច្រើនជាងដែលនៅក្នុងការបញ្ចេញមតិន
ຈະຕ້ອງມີການຈັດຕົກ
តាមរយៈសន្និសីទសារព័ត៌មានរបស់ខ្លួននៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិបានឡាយដឹងថាលោកកឹមសុខាដែលបច្ចុប្បន្នជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនឹងក្លាយទៅជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពេលកណ្ដាលឆ្នាំ2018ការចាត់តាំងនេះគឺធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការនយោបាយក្រុមជំនាន់និងកិច្ចជំនាន់ក្រៅផងដែរស៊ីងភារៈរីកា ក្រោយពីកិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់គណៈបកបានបញ្ចប់លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងក្នុងសន្និសីទកាសែតនៅស្នាក់ការកណ្ដាលរបស់គណៈបកថាគណៈកម្មាធិការនយោបាយយល់ព្រមទទួលយកជាផ្លូវការនៅពាក្យលាលែងចេញពីប្រធាននិងសមាជិកបករបស់លោកសំរងស៊ីលោកបានលើកឡើងថាពេលនេះលោកកឹមសុខានឹងក្លាយទៅជាប្រធានស្ដីទីរបស់គណៈបករហូតដល់មានការជ្រើសរើសប្រធានបកថ្មីលោកយឹមសវណ្ណបន្ថែមថាតាមលក្ខន
ลูกสามแห่งซีบาดบัญเชียตามยะวิดีโอคอนเฟอเรนซ์ปีประเทศบารังขนงปีประชุมคณะกรรมการนิยุคณะปะสังกุชิตฮะการเรียนแรงปีดำนายระบบลูกในปีนี้คือเฟื่องล่างนำใบกาปีคณะปะสังกุชิตลูกบัญเชียตาบาลลูกในแต่เฟื่อจีประเทศหายคณะปะตะเกียรมเลียนุนึงเฟื่อออยโคยคาดประหยัดระบบคณะปะหนึ่งพอประหยัดจีดลูกกำสคาบาลสเซตามบันดานสังกุมเฟซบุ๊กระบบลูกในทายจีดับปีคายคุมเพียท้าการสำหรับจัดเรียนแรงปีประเทศหนึ่งสมาชิกคณะปะสังกุชิตระบบลูกสามแห่งซีคือจีการสำหรับจั
ដែលជាប្រធានគណៈបករបស់លោកសំរងស៊ីនៅពេលនេះគឺជាយុទ្ធសាស្ត្រមួយដើម្បីស្ដារប្រជាប្រិយភាពរបស់លោកនិងគណៈបកលោកបន្តថាទង្វើបែបនេះរបស់លោកសំរងស៊ីគឺដើម្បីបង្ហាញឲ្យឃើញថាគណៈបកកាន់អំណាចតាមយាយីគៀបសង្កត់គណៈបកប្រឆាំងមិនចង់ឲ្យលោកសំរងស៊ីធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាបាន សូមបញ្ជាក់ថាការពីថ្ងៃទី11ខែកុម្ភៈលោកសំរងស៊ីបានផ្សាយលិខិតលាលែងពីដំណែងប្រធានគណៈបកសង្គ្រោះជាតិតាមបណ្ដាញសង្គម Facebook របស់លោកជាការលាលែងពីដំណែងមេបកប្រឆាំងបន្ទាប់ពីសមាជិកសភាមកពីគណៈបកប្រជាជនបានស្នើសភាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្រោយពីការលើកឡើងរបស់លោករយុរដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកជាប់ទោសមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានទេហើយបើទោសធ្ងន់ធ្ងរនឹងអាចរំលា
ក្នុងនាមជាអ្នកជំនាញផ្នែកកីឡាករឆ្នើមរបស់កម្ពុជាវិញម្ដងកីឡាករបាល់ទាត់ដល់ល្បីរបស់កម្ពុជាច័ន្ទវឌ្ឍនាការបានធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសជប៉ុនហើយក៏ពីយប់មិញអតីតកីឡាករក្លឹបបង្កេតអង្គនេះនឹងចូលរួមជាមួយក្លឹបថ្មីរបស់ជប៉ុនដែលជាលីកលំដាប់ទី3ដើម្បីបន្តអាជីពបាល់ទាត់គួរបញ្ជាក់ថាច័ន្ទវឌ្ឍនាការគឺជាកីឡាករកម្ពុជាទីមួយហើយដែលត្រូវបានក្លឹបបរទេសនា
ដែលបានប្រកាសសពលភាពបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ 2017ដែលនឹងធ្វើឡើងនៅថ្ងៃទី 4ខែមិថុនាខាងមុខនេះជាបញ្ជីបោះឆ្នោតដែលមានសិទ្ធិបោះឆ្នោតប្រមាណជាង 66%អង្គហងរីកាលោកហងពធាននាយកនគរបាលកម្មាធិការជ្រាបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃទី12កុម្ភៈនេះថាបញ្ជីឈ្មោះបោះឆ្នោតផ្លូវការមានប្រជាប្រដ្ឋមានសិទ្ធិបោះឆ្នោតប្រមាណជា 75,000,000នាក់ត្រូវនឹង 66%បញ្ជីឈ្មោះបោះឆ្នោតនៅពេលខាងមុខនេះមានន័យថាប្រជាប្រដ្ឋប្រមាណជា1លានកន្លះដែលជាអ្នកមានសិទ្ធិចុះឈ្មោះបោះឆ្នោតតែមិនអាចបោះឆ្នោតបាននោះនិងមិនអាចចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តមិថុនាបានទេលោកហងពុធាបានបន្ថែមថាចំនួនប្រជាប្រដ្ឋដែលមានសិទ្ធិក្នុងការបោះឆ្នោតតែប្រមាណ 66%នេះគឺដោយសារតែប្រជាប្រដ្ឋកម្ពុជាប្រមាណជា 1 លានកន្លះទៀតជាពលករឬជាអ្នកធ្វើការនៅក្រៅប្រទេសមិនបានត្រឡប់ចូលរួមនៅក្នុងការចុះឈ្មោះបោះឆ្នោតមូលហេតុមួយចំនួនទៀតមានដូចជាប្រជាប្រដ្ឋមានវ័យចាស់ជរាមិនមានឯកសារគ្រប់គ្រាន់ហើយអ្នកខ្លះទៀតសម្រេចមិនទៅចុះឈ្មោះបោះឆ្នោតតែម្ដងបើតាមអ្នកនាំពាក្យកជបឈ្មោះក្នុងបញ្ជីដែលគេសង្ស័យថាជាជនបរទេសនោះមិនត្រូវបានលុបចេញពី
បន្ទាប់បីជំនាញការប្តឹងផ្តល់ពីគណៈបកប្រឆាំងរហូតដល់ក្រុមប្រឹក្សាធម្មនុញ្ញក៏ដោយហើយក៏មិនមានទៀតដែរចំពោះការប្តឹងជំទាស់ផ្សេងៗចាប់ពីពេលប្រកាសសុពលភាពនេះតទៅចំពោះការបិទផ្សាយបញ្ជីឈ្មោះផ្លូវការនេះគឺប្រជាប្រដ្ឋអាចស្វែងរកតាមគេហទំព័ររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបបន្ទាប់ពីថ្ងៃប្រកាសសុពលភាពនេះរយៈពេល5ថ្ងៃគួរបញ្ជាក់ថាក្នុងពេលចុះឈ្មោះបោះឆ្នោតក្នុងបញ្
មានប្រជាប្រដ្ឋចិត្តប្រមាណ8លានអ្នកបានទៅចុះឈ្មោះស្មើនឹង81.47%នៃចំនួនប្រជាប្រដ្ឋដែលមានសិទ្ធចុះឈ្មោះបោះឆ្នោតប្រមាណជាង9លានអ្នក ដែលនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងរបស់ក្រសួងសុខាភិបាលវិញបានណែនាំឲ្យឪពុកម្ដាយនិងអាណាព្យាបាលរបស់កុមារទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបង្ការនិងការព្យាបាលជាបន្ទាន់នៅមន្ទីរពេទ្យមណ្ឌលសុខភាពដែលនៅជិតបំផុតនៅពេលដែលមានការកើនឡើងនៃជំងឺពងបែកនៅលើដៃនិងមាត់របស់កុមារការណែនាំនេះគឺធ្វើឡើងបន្ទាប់ពីនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងបានទទួលរបាយការណ៍ពីការកើនឡើងនៃជំងឺពងបែកន
ក្រសួងពាណិជ្ជកម្មមានគម្រោងយកភាសាខ្មែរទៅធ្វើជាភាសាគោលនៅក្នុងការបញ្ចាក់លើប្រភេទទំនិញសម្លៀកបំពាក់និងសូមឲ្យមានការកែប្រែជាភាសាអង់គ្លេសនៅក្នុងរង្វង់ក្រចកសរុបគ្នានេះផងដែរក្រសួងក៏បានលើកទឹកចិត្តឲ្យសមាគមរោងចក្រដេដែលហៅកាត់ជាភាសាអង់គ្លេសថាជីម៉ាក់សហការជាមួយនឹង ពាក់ព័ន្ធនឹងក្នុងការប្រើប្រាស់ពាក្យបច្ចុប្បន្នត្រឹមត្រូវទាំងភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនព័ត៌មានអន្តរជាតិផ្ដើមចេញពីប៉ាឡេស្ទីនលីយូរដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនណេតាន់យ៉ាហ៊ូនៅថ្ងៃអាទិត្យម្សិលមិញបានស្វាគមន៍អបអរសាទរសម្រាប់ចាត់របស់សហរដ្ឋអាមេរិកដែលបានចេញមុខប្រឆាំងនឹងមិនអោយអង្គការសហប្រជាជាតិជ្រើសរើសជនជាតិប៉ាឡេស្ទីនធ្វើជាអ្នកតំណាងរបស់ខ្លួននោះទេសម្
ជាមួយនឹងអង្គការសហប្រជាជាតិចេញមកជំទាស់មិនអោយគេតែងតាំងលោកសាត់ឡាំហ្វាយ៉ាជាប្រធានសិទ្ធិរបស់អង្គការសហប្រជាជាតិសម្រាប់វិបត្តិនៅលីប៊ីនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃអាទិត្យម្សិលមិញនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានឆ្លៀតឱកាសនេះទាមទារឲ្យមានការតែងតាំងជនជាតិអ៊ីស្រាអែលសម្រាប់ដំណែងនៅក្នុងស្ថាប័នអង្គការសហប្រជាជាតិ វាដល់ពេលហើយដែលគេត្រូវគិតគូរដល់ទូនីតិឬក៏តែងតាំងជនជាតិអ៊ីស្រាអែលនៅក្នុងស្ថាប័នអង្គការសហប្រជាជាតិគេមិនអាចទទួលយកបានទេដែលគេគិតគូរតែធ្វើអំណោយមិនឈប់ដល់ជនជាតិប៉ាឡេស្ទីននោះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយយ៉ាងដូចនេះដោយចង់សម្ដៅផងដែរព័ត៌មានរបស់កាសែតអ៊ីស្រាអែលដែលសរសេរថាអ៊ីស្រាអែលនឹងអាចសុខចិត្តឲ្យអតីតនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនធ្វើជាប្រេសិដបើសិនជារដ្ឋមន្
Antonio Guterres. ឯកការទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិលោកស្រីនីគីហាឡេកាលពីថ្ងៃសុក្របានចេញសេចក្តីប្រកាសព័ត៌មានមួយដែលនៅក្នុងនោះលោកស្រីបាននិយាយថាអាមេរិកខកចិត្តបន្ទាប់ពីបានដឹងដំណឹងថាគេចង់តែងតាំងអតីតរដ្ឋមន្ត្រីប៉ាឡេស្ទីនលោកសាឡាំហ្វាយ៉ាឲ្យធ្វើជាប្រធានរបស់អង្គការសហប្រជាជាតិតាមអ្នកតំណាងអាមេរិកនៅអង្គការសហប្រជាជាតិអាមេរិកបច្ចុប្បន្ននេះមិនទទួលស្គាល់ថាមានរដ្ឋប៉ាឡេស្ទីន ហើយក៏មិនទទួលយកសញ្ញាដែលចង់ឲ្យមានប៉ាឡេស្ទីននៅក្នុងដំណែងជាន់ខ្ពស់របស់អង្គការសហប្រជាជាតិដែរលោកស្រីអាកាក់រ៉ាទូតអាមេរិកយល់ថាអង្គការសហប្រជាជាតិតាំងពីយូរណាស់មកហើយបានលំអៀងផ្ដល់ប្រយោជន៍ច្រើនដល់អាញាធរប៉ាឡេស្ទីនដែលការនេះធ្វើឲ្យប៉ះពាល់ដល់អ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកការចេញមុខជំទាស់របស់អាមេរិកមិនអោយគេតែងតាំងជនជាតិប៉ាឡេស្ទីននៅក្នុងស្ថាប័នអន្តរជាតិកំពូលដូ
ដែលបានចោទប្រកាន់អាមេរិកថាបានរើអើងពូជសាសន៍អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូ ហ្គូទែរេស លោកអ្នកនាំពាក្យដដែលបានបន្ថែមថាបុគ្គលិករបស់អង្គការសហប្រជាជាតិធ្វើការដើម្បីស្ថាប័នរបស់អង្គការសហប្រជាជាតិគឺមិនមែនតំណាងរដ្ឋាភិបាលឬក៏ប្រទេសណាមួយនោះទេ
លោកក្នុងវ័យ64ឆ្នាំលោកសាឡាំហ្វាយ៉ាដែលធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីប៉ាឡេស្ទីនពីឆ្នាំ2007ដល់ឆ្នាំ2013ត្រូវបានអគ្គលេខាធិការអង្គការសហប្រជាជាតិជ្រើសរើសសម្រាប់បែកប្រភេទប្រេសិដ្ឋរបស់អង្គការសហប្រជាជាតិចំនួនជនជាតិអាល្លឺម៉ង់គឺលោកម៉ាក់តាំងគូបឡឺសម្រាប់ដោះស្រាយវិបត្តិនៅលីប៊ី ក៏ប៉ុន្តែអាមេរិកដែលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអាចនឹងប្រើសិទ្ធវេតូប្រឆាំងមិនអោយមានជនជាតិប៉ាឡេស្ទីនសម្រាប់ដំណែងប្រេសិដ្ឋអង្គការសហប្រជាជាតិដោយឡែកបញ្ហាក្នុងស្រុករបស់សហរដ្ឋអាមេរិកវិញម្ដងប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីចុងសប្ដាហ៍កន្លងទៅនេះនៅតែបន្តបដិញ្ញាថារដ្ឋាភិបាលរបស់លោកនឹងត្រូវចំណាយថវិកាឲ្យអស់ទៅបំផុតសម្រាប់ការសាងសង់ជញ្ជ
ដែលត្រូវបានបញ្ជាឲ្យមានការធ្វើបាតកម្មហិង្សាសូមបញ្ជាក់ថាការពីថ្ងៃអាទិត្យកន្លងទៅនេះមនុស្សប្រមាណ 2000នាក់បានចោះផ្លូវធ្វើបាតកម្មដើម្បីទាមទាររោគយុតិធធម៌ឲ្យយុវជនបារាំងម្នាក់ដែលត្រូវបានប៉ូលីសរំលោភតាមរំគួតដែលបណ្ដាលឲ្យមានរបួសធ្ងន់ ចំពោះបញ្ហាកូរ៉េខាងជើងការពីថ្ងៃទី13មីនាកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលមួយដើមទៀតដែលជាបានធ្លាក់ទៅក្នុងទឹកក្បែរសមុទ្រនៃប្រទេសជប៉ុនហេតុការណ៍នេះបានកើតឡើងនៅចំពេលដែលនាយករដ្ឋមន្ត្រីជប៉ុនកំពុងតែទទួលស្វាគមន៍ដោយរយៈពេល 2% ទឹកពុជីហាតប៉ុន្តែមិនមានបំឡងកាន់កាប់សេរីនោះទេគួយគុនទេរ៉ាលំអិតព័ត៌មាននេះនៅពេលនេះកម្លាំងតបទូគីនិងកម្លាំងឧទ្ទាមសេរីប្រដាប់អាវុធកំពុងមានវត្តមាននៅក្នុងទឹកដីស្រុកអាល់បាបស្ថិតប៉ែកខាងជើងសេរីហើយយុទ្ធនាការរំដោះស្រុកមួយនេះទាំងមូលចេញពីកណ្ដាប់ដៃអង្គការរដ្ឋអ៊ីស្លាមនិងត្រូវធ្វើឡើងឆាប់ៗ នេះជាការថ្លៃរបស់លោកប្រធានាធិបតីទួគីអេដូហ្គានតាមលោកអេដូហ្គានពួកជីហាតអង្គការរដ្ឋអ៊ីស្លាមបានផ្ដាំដកថយបណ្ដាបណ្ដាចេញពីស្រុកអាល់បាបនោះហើយការថ្លៃរបស់ប្រធានាធិបតីទួគីពេលនេះបានធ្វើឡើងបន្ទាប់ពីតបទួគីនិងពួកឧទ្ទាមស៊ីរីប្រដាប់អាវុធបានដាក់ជើងជាន់ទឹកដីស្រុកអាល់បាបជាលើកទី1កាលពីថ្ងៃសៅរ៍ទី11កុម្ភៈគូបញ្ជាក់ជូនថាយុទ្ធនាការវៀតណាមយកស្រុកអាល់បាបដែលមានពលរដ្ឋស៊ីរីរស់នៅប្រ
ទូគីនៅស៊ីរីនៅប៉ែកខាងជើងខាងកើតនិងខាងលិចចំណែកកម្លាំងរដ្ឋាភិបាលស៊ីរីបានបើកការវាយប្រហារពីប៉ែកខាងត្បូង សូមរំលឹកជូនថាស្រុកអាល់បាបបានធ្លាក់ក្នុងកណ្ដាប់ដៃអង្គការរដ្ឋអ៊ីស្លាមតាំងពីឆ្នាំ2014ក្នុងពេលដែលអង្គការភេរវនិយមមួយនេះបានចូលវាទីកាន់កាប់ដែនដីមួយភាគធំនៅស៊ីរីនិងនៅអ៊ីរ៉ាក់មួយវិញទៀតស្រុកអាល់បាបក៏ជាដែនដីចុងក្រោយរបស់អង្គការរដ្ឋអ៊ីស្លាមក្នុងទីក្រុងអាឡេប យ៉ាងណាក៏ដោយលោកប្រធាននៃតំបន់ទូគីអេរ៉ូកានបានបញ្ជាក់ច្បាស់ថាយុទ្ធនាការប្រឆាំងពួកជីហាតអង្គការរដ្ឋអ៊ីស្លាមក្នុងទឹកដីស៊ីរីមិនមែនឈប់ត្រឹមរំដោះស្រុកអាល់បាបទេតែនឹងឈានទៅរំដោះទីក្រុងរ៉ាកាដែលជាដែនអំណាចកណ្ដាលរបស់អង្គការរដ្ឋអ៊ីស្លាមនៅក្នុងទឹកដីស៊ីរី លោកកាក់ដូកានបានធានាថាគោលដៅរបស់ទួកគីគឺបោះសម្អាតពួកជីហាតអង្គការរដ្ឋអ៊ីស្លាមឲ្យអស់ពីតំបន់ពលគ្មានបំណងចូលកាន់កាប់ទឹកនៃស៊ីរីទេលែងពីដំណែងរបស់លោកសំរងស៊ីពីប្រធានគណៈបកនិងសមាជិកភាពនៃគណៈបកសង្គ្រោះជាតិត្រូវបានអ្នកវិភាគចាត់ទុកថាគឺជាជំរើសល្អបំផុតដើម្បីប្រយោជន៍គណៈបកសង្គ្រោះជាតិមុននឹងច្បាប់ស្តីពីគណៈបកនយោបាយត្រូវអនុម័តក៏ប៉ុន្តែអ្នកវិភាគយល់ឃើញថាអវត្តមានរបស់លោកសំរង
បង់ប្រជាប្រិយភាពសូមស្ដាប់ការអធិប្បាយរបស់សបិស័យ
ខុសពីអ្នកមុនខុសពីមតិយោបល់មុនដែលគិតថាអ្នកនយោបាយខ្មែរមួយណាដោយមួយណាដែរគឺថាស្រឡាញ់ចំណាងស្រឡាញ់ទេមិនសាកស្រឡាញ់ទេទូនីតិបញ្ចុះអាចដល់ប្រធានសំស៊ីលោកបានដើរមុនគេក្នុងប្រវត្តិសាស្ត្រថាលោកនឹងមិនមែនជាមនុស្សដែលស្រឡាញ់តំណែងស្រឡាញ់ទូនីតិអ្វីទាំងអស់អ្វីដែលគាត់ចូលមកធ្វើនយោបាយនេះគឺគាត់ជួយប្រតិជាតិពិតប្រាកដហើយដោយថ្មីថ្មីនេះគាត់មើលឃើញថាវាប៉ះពាល់វានឹងប៉ះពាល់ទៅ
bong đồng nai tu nết ti sầm rắm để chúng mày chui cho nạp phạt chui cái chìa bọt và phần đứng thứ lục hiên thọp bằng hai nơi cùng rú là bong ở dụ chỉ vật đồng bay và tây chiết sơn điện kinh đi nẹp việt bản nhà hà sơn cung năng lực dụng bài lục mà đất mình ní bản lực làng thè cả liền lên bị đồng nai bị bờ thiên cái nạp phạt cho bọn lục xăm đen xí cứ chỉ được một đại mà thọp miền núi tết nơi không phải bản sắc campuchia lục mình ní thè lục xăm đen xí để xả bản chấm hốt đại lục thọp bản lực làng cang bị bê cần lòng tứ đại lục đang để xả bị giải phạt nơi bị giải chiết chỉ ăn thịt thiệt lục mà đất mình ní คือมีนั่นในสังคมวัฒนธรรมในการมองมาแต่ในคลิปกลางเรื่องมองการเรียนเลยพิจารณาในการดำเนินงานไปคิดตุลาการเรียนเลยมาได้ดำเนินงานก็เตือนเอาไว้แต่ก็หลอกมันดีๆมันก็ทำเรื่องสำหรับก็ควรก็เรื่องบกกลัวบางคนมันสำคัญที่ก็อยากบังเอาไว้แต่ก็ทำไปแต่ติดเชื้อเนี่ยวิพีปัญหาสังคมนั่งนโยบายรูปนี้บานมันแทนติดแท้จมเรื่องระบบโลกซ้ำอย่างสิ้นเดียเป็นนี้คือช่วยจมเรื่องมวยดับประสาท ดัลไอตรูตรายเพลย์ทำไมมวยเทียดสำหรับสังกูชิตเอาแต่สาบานในดอนตราพิบบัคลุนยังไม่ได้ทำได้ชิดก็เคยเจาะน้ำมวยแต่ดาวเพลย์สำหรับออยสังกูชิตอาช่วยดับดาวเรียนในทางการเพลย์มวยแต่เรียนรู้เชียงรองไหนแต่ชิดเพลย์สำหรับออยสังกูชิตมวยเชียงตรงตาในเลยเพลย์มวยแต่ชิดจริงจริงต้องมัวจอบเหล่าตรงนี้มาหลายดวงตาชอบก็มาหลายดวงมัวแต่ยังไม่ทำปกติด้วยนะอย่างแรกก็ได้โลกบันดาลสตุ้ยมันจุลเคยดิฉันตีขนมในนี้โลก บานรุมเล็กก็ตะเพียบจำนวนปีคือตะเพียบนโยบายหนึ่งตะเพียบสังคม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 ต
ដើម្បីឲ្យគណៈកម្មការនយោបាយឬក៏អចិន្ត្រៃយ៍សម្រាប់រៀបចំគោលនយោបាយតើអ្នកណាអ្នករៀបចំគោលនយោបាយបើមានបាក់អត់មានទី3បើសិនជាមានបាក់អត់ឆាតនៅក្នុងការតតាំងដែលមានឧបសគ្គហើយលឿនឯងធម្មតាយើងអាចលឿនឯងជាមានបាក់នៅក្នុងឆាកនយោបាយប៉ុន្តែយើងខ្លាចជាមានបាក់ក្នុងសមោធម្មតាដោយទឹកភាពផ្លូវច្បាប់ឬក៏ជាជនពិរុទ្ធជនអីយ៉ាងហ្នឹងគេថាតែមានតែដើម្បីឲ្យបាក់ ចូលមានលំនឹងហើយមិនអាចលៀលែងនៅពេលដែលមិនទាន់មានអាសងអញ្ចឹងបង្ហាញអំពីភាពកំសោយរបស់គណៈបកសង្គ្រោះជាតិក៏មិនបានលប់ពីមុននឹងដាក់លៀលែងមុនយើងលៀលែងវាត្រូវតែរកអ្នកស្នងឲ្យហើយនេះបាត់បង់នៅភាពជាម្ចាស់ការនៅក្នុងឆាកនយោបាយចំណែកទស្សនៈសង្គមវិញលោកបណ្ឌិតសុកទូចបានរៀបរាប់ថាការលៀលែងពីតំណែងជាប្រធានគណៈបករបស់លោកសំរងស៊ីបង្ហាញពីការមិនបានត្រៀមខ្លួនជាមុនរបស់គណៈបកនិងធ្វើឲ្យបាត់បង់ទំនុកចិត
ក្រុមប្រវៀនកណបៈសិទ្ធិមនុស្សនិងកណបៈសមមានកណបៈទាំងពីរគុំសង្គមពីរគឺសង្គមដែលកាន់សិទ្ធិមនុស្សក្នុងសមរម្យដែលអ្នកមាននេការនយោបាយផ្សេងគ្នាហើយគុំសមឲ្យបានទៅជាសង្គមនយោបាយមួយគឺសង្គមជាតិអញ្ចឹងបើក្នុងនោះប្រហែលជាមានការសង្ខារនឹងអាចមានការបញ្ហាផ្ទុះលោកសុកទួយបន្ថែមទី២នៅក្នុងសន្តិភាពសង្គមដែរបើសិនជាកលេចមើលទៅលើស្ថានភាពប្រជុំសកលកម្មការ អចិន្ត្រៃយ៍របស់គណៈបក្សសង្គ្រោះជាតិនៅរាជនេះបង្ហាញអំពីការមិនបានរៀបចំទូទាត់ឲ្យបានជាមុនដើម្បីឲ្យសង្គមមានលំនឹងសង្គមនយោបាយអាចប្រើប្រាស់ប្រព័ន្ធ
ก็ปัญไตลูกบันเดจจันทร์วิบลเนี่ยวิเพียรนโยบายมารูปเตี้ยบรรยลิชนาตีลูกแทอวัตเมียนลูกซ้ำแดงสีปีประเทียนคณะปะประช่างทมจิงเก้ในกัมพูชีในปีนี้คือเมียนจำเลยวัจเมียนจันทร์จิงจำเลยอวัจเมียนจำเลยวัจเมียนต่างลูกรวมเมียนแต่ช่างเคยแต่ช่างไปยืมมือมาตาสัมฤทธิ์ของน้องกับปอนเฟซบุ๊กได้น้องน้องสาวปอนเมียนให้ยืมมือสิเก็บเคยจะได้ไปใช้ยืมมือแต่เลยมันมีการในหลักสูตรในการปฏิบัติ ในการปกครองระบบประชาธิปไตยในการควบคุมอำนาจผู้ชี้นำอย่างเป็นกลางมดเทียบชมวิทย์การนโยบายระบบลูกสัมสัทธาระบบลูกสัมสีแต่ยึดท่าคณะปัจจุบันนั้นแม้จะมองโดยแต่บุคคลมวยตีฉันจะทำมันยิ่งกลับมาร้องต่างๆจากในสัมฤทธิ์ของโลกเรื่องนักปฏิบัติการตุลาการในลูกสัมสีแต่ได้ ลูกจันทร์วิบลอ้างอิงเตี๋ยแทกจะเช่นกับบอลลูกซ้ำแดงซีในเป็นนี้คือดัมเบิลไซส์ซองขนาดปะสังกูชิตแต่ว่าอยู่ตีลูกจันทร์วิบลที่ประเทศแคนาดาสังกูชิตของน้องชาติเกิดนี้คือมันบ้านเพื่อเอาสำคัญมองไปเลยรูปสัมมติตัวก็ด้วยเชี่ยคนสัมบัติก็แข็งเกิดเชี่ยไปเกิดบอลขนาดปะสังกูชิตจำนายใจจำนวนอวัยวะเมียนแต่มวยกดได้เนี่ยวิเพียรูปนี้บารมคือตรองแท้แต่ตอนนั้นเขาจำนวนอวัยวะเมียนบอลลูกซ้ำซีในขนมกระดาษปะสังกูชิ
ក៏ប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមខ្លាំងជាងនេះនោះគឺការប្រើច្បាប់ដូចជាគណៈបកនយោបាយដែលជំរុញទៅដល់ការដាក់ពាក្យទៅដល់មេដឹកនាំគណៈបករឿងរបស់ធានបកដែលមានជាប់បណ្ដឹងឬក៏ជាប់ទោសជាដើមហើយជាងនេះទៅទៀតនោះគឺការឈានទៅដល់រំលាយគណៈបកឯកជនគណៈបកសង្គ្រោះជាតិមែនទែនទៅជាគណៈបកប្រឆាំងបំភុំហើយពលរដ្ឋបានស្គាល់រួចហើយចឹងខ្ញុំគិតថាការអវត្តមាន របស់លោកសំងសីនៅពេលនេះវាជាចំណុចមួយដែលអាចធ្វើកណបៈនេះអាចចាក់ផុតពីការប៉ុនប្រងរំលាយតាមមជ្ឈបាយណាមួយសិនបើច្បាប់ថ្មីនេះត្រូវបានអនុម័តដោយការគោរពចំណុចមួយទៀតដែលឃើញថាពលរដ្ឋខ្មែរហាក់ដូចជាមិនមែនទេមិនមានកណបៈប្រឆាំងណាមួយដែលអាចធ្វើការពុតជើងជាតិជាមួយកណបៈសង្គ្រោះជាតិទេ ខ្ញុំមានទេថាទោះបីជាខ្ញុំមានទទួលការរុកគួនតែនយោបាយពីគណៈបកដែលជាដៃគូប្រកួតក្នុងរយៈពេលកន្លងនេះក៏គណៈបករំទាំងទីគឺក៏ក្រុមរបស់លោកកឹមសុខាដែលជាអតីតមកពីគណៈបកដែលជិតពីមនុស្សដែលលោកសមសីមកពីគណៈបកសមសីអត់មានការបែកខ្ញែកនេះទេក៏ក្នុងរយៈពេលប្រហែលឆ្នាំនេះអញ្ចឹងខ្ញុំលើកស្មារតីនេះថាខ្ញុំមិនបានជួយថាគណៈបកទាំងទីនេះមានការប្រឆាំងពេកផងទេ ចំណែកឯលោកសូចន្ទាវិញមើលឃើញថាប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនិងនៅតែឯកសារបានលក្ខណៈគណៈបកមួយនេះមិនបែកបាក់ផ្ទៃក្នុងនឹងចេះរួមរំសាមគ្គីគ្នាលោកសូចន្ទាចំណុចទី3សារតែក្រុមដឹកនាំរបស់បកសង្គ្រោះជាតិបែកបាក់គ្នាក្រៅពីលោកសំគឺអ្នកលោកកឹមសុខារឿងថារបស់ផ្សេងទៀតបែកបាក់គ្នាពេលនោះហើយដែលក្របអាវិធមិនអាចទទួលបានសម្លេងគ្រប់គ្រងទេតែបើគណៈបកនេះនៅតែរឹងមាំនៅជាងគិតថាមានជំរឿនណាស់ព
ជាចំណែកក៏ដោយលោកបណ្ឌិតមេនីពន្យល់ផ្សេងថាទោះបីគណៈបក្សសង្គ្រោះជាតិគឺជាការច្របាច់បញ្ចូលគ្នារវាងគណៈបក្សសំរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សក៏ដោយក៏ប៉ុន្តែមកទល់ពេលនេះអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិគឺភាគច្រើនគ្រប់ប៉មិនមែនគ្រប់គ្រងបុគ្គលនោះទេលោកបណ្ឌិតមេនីបានលើកឡើងយ៉ាងដូចនេះគុំមិនឃើញជាវិជ្ជមាន
ធម្មជាតិនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិមួយរយភាគរយមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Salarin Antratweb American AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទេសនាព្រឹត្តិការកម្ពុជា តាមគម្រោងនៅចុងខែកុម្ភៈនេះឬក៏យ៉ាងយូរនៅដើមខែមីនាខាងមុខ តំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានឹងបើកកិច្ចប្រជុំវិសាមញ្ញដើម្បីធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយប៉ុន្តែអ្នកវិភាគមួយចំនួនបានលើកឡើងថាការធ្វើវិសោធនកម្មនេះគឺគ្មានន័យទាល់តែសោះនៅពេលដែលលោកសំរងស៊ីបានលៀនលែងពីតំណែងគណៈបកប្រឆាំងកាលពីថ្ងៃសៅរ៍អាទិត្យមុនកន្លងទៅនេះសូមស្ដាប់ការវិភាគរបស់អឹមរចនា ការធ្វើវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហើបការពីដើមខែកុម្ភៈចិត្តខ្លាយជាការពិតហើយបន្ទាប់ពីពង្រៀងនៃវិសាស្ត្រកម្មស្តីពីច្បាប់គណៈបកនយោបាយត្រូវបានបញ្ចប់ការពីសប្តាហ៍មុនជាការធ្វើវិសាស្ត្រកម្មដើម្បីរៀបរៀងមិនឲ្យអ្នកមានទោសធ្វើជាប្រធានឬអនុប្រធានគណៈបក អ្នកវិភាគស្ថានភាពនយោបាយមួយចំនួនបានចាត់ទុកការធ្វើវិសាស្ត្រកម្មនេះថាជាសកម្មភាពប្រឆាំងនឹងលោកសំរងស៊ីប៉ុន្តែឥឡូវវាលែងមានន័យទៀតហើយនោះក៏ព្រោះតែលោកសំរងស៊ីសម្រេចចិត្តលាលែងចេញពីតំណែងប្រធានគណៈបកនិងពីសមាជិកភាពគណៈបកសង្គ្រោះជាតិកាលពីថ្ងៃសៅរ៍ពោលគឺតាំងពីថ្ងៃប៉ុណ្ណោះក្រោយពេលតំណាងរាស្ត្របកកាន់អំណាចបញ្ចប់ពង្រៀងវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយនៅល្ងាចថ្ងៃព្រហស្បតិ
ដែលបានធ្វើឲ្យគណៈបកកណ្ដាលអំណាចស្រឡាំងកាំងស្រឡាំងកាំងព្រោះតែសង្គ្រោះជាតិដែលខុសពីអ្វីដែលគេរំពឹងទុក នៅលើឆាកនយោបាយកម្ពុជាចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ2013មកគណៈបកសង្គ្រោះជាតិតែងតែធ្លាក់ខ្លួនចូលទៅក្នុងក្រឡាអុកដែលគេរៀបទុកឲ្យហើយនៅទីបំផុតបកប្រឆាំងធំជាងគេនៅកម្ពុជានេះត្រូវបង្ខំចិត្តចូលទុកចរចាជាការចរចាដែលផ្ដល់ប្រយោជន៍ឲ្យបកប្រឆាំងតិចជាងដៃគូចរចាម្ខាងទៀតយ៉ាងណាក៏ដោយតាំងពីដើមឆ្នាំ2017មក គេសង្កេតឃើញថាគណៈបកសង្គ្រោះជាតិចាប់ផ្ដើមចេះលេងល្បែងនយោបាយលែងដើរតាមក្រឡាអុកដែលអ្នកដទៃរៀបចំទុកឲ្យហើយធ្វើឲ្យគូបដិបក្ខក្រពើមុខនិងត្រូវរៀបចំជើងព្រួលតាមពីក្រោយវិញម្ដងជាក់ស្ដែងក្នុងករណីលោកកឹមសុខានៅដើមខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងដោយខឹងសម្បាអំពីការក្បត់ពាក្យសន្យារបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគេមិនដឹងថាលោកកឹមសុខាបានសន្យាអ្វីខ្លះជាមួយប
ករណីលោកសំរងស៊ីគឺជាភស្តុតាងសំខាន់មួយទៀតបើតាមអ្នកវិភាគគណៈបកកណ្ដាលអំណាចរំពឹងថានឹងអាចដកលោកសំរងស៊ីចេញពីតំណែងគណៈបកសង្គ្រោះជាតិនៅពេលធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែបន្ទាប់ពីលោកសំរងស៊ីលៀនលែងពីតំណែងប្រធានគណៈបកទៅហើយការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនាពេលខាងមុខនឹងលែងមាននយោបាយទាំងអស់ឥឡូវនេះគណៈបកកណ្ដាលអំណាចត្រូវពិចារណាថាតើ ឬមិនគួរធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយខណៈពង្រៀងច្បាប់នេះបានបញ្ចប់រួចរាល់ហើយប៉ុន្តែបើទោះបីជាត្រូវបានអនុម័តក៏ដោយក៏ច្បាប់នេះមិនអាចមានឥទ្ធិពលអ្វីទៅលើលោកសំរងស៊ីដែរហើយរឹងរឹតតែមិនអាចរំលាយគណៈបកសង្គ្រោះជាតិបានថែមទៀតព្រោះបន្ទាប់ពីលៀនលែងពីតំណែងបកប្រឆាំងអះអាងថាលោកសំរងស៊ីលែងជាប់ពាក់ព័ន្ធជាមួយគណៈបកសង្គ្រោះជាតិទៀតហើយ ជាការប្រហែលថាអវត្តមានរបស់លោកសំរងស៊ីទាំងនៅក្នុងប្រទេសនិងទាំងនៅលើឆាកនយោបាយខ្មែរទំនងជាធ្វើឲ្យគណៈបកនយោបាយមួយចំនួនសប្បាយចិត្តយ៉ាងណាក៏ដោយគេមិនអាចធានាបានទេថាការគ្រប់គ្រងចំពោះគណៈបកសង្គ្រោះជាតិនឹងថយចុះនៅក្នុងការបោះឆ្នោតខាងមុខគណៈបកសង្គ្រោះជាតិបានឆ្លងកាត់រឿងរ៉ាវជូរចត់ជាច្រើននាមួយរយៈពេលចុងក្រោយនេះប៉ុន្តែសន្ទុះនៃការគ្រប់គ្រងបកប្រឆាំងហាក់មិនបានធំថយចុះទេនៅពេលលោក សំរងស៊ីលៀនលែងពីដំណែងប្រធានបតិភិសោតអ្នកគ្រប់គ្រងបកប្រឆាំងខ្លះបើទោះបីជាបានសម្ដែងការសោកស្ដាយប៉ុន្តែឆន្ទៈនៃការផ្លាស់ប្ដូររបស់ពួកគេនៅតែមុតមមជានិច្ចស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀល ពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5នៅពេលយប់ពីម៉ោង7ដល់ម៉ោង8 ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោក កាលពីសប្តាហ៍មុនប្រធានាធិបតីអាមេរិកខាងរូបនេះបានសម្ដែងប្រតិកម្មខឹងសម្បាជំពោះក្រុមហ៊ុន Nord Stream ប្រតិកម្មក៏ដោយសារតែក្រុមហ៊ុននេះបានបញ្ចប់ការសន្យាឈប់ចែកចាយលក់សម្លៀកបំពាក់របស់នាងអ៊ីវ៉ាន់កាត្រាំដែលជាកូនស្រីបង្ការរបស់លោកកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតអ្នកនាំពាក្យប្រចាំសេតាវេមៀននិងជាទីប្រឹក្សាម្នាក់បានចេញមុខមកការពារសម្ដីរបស់លោកដូណាល់ត្រាំនិងការពារមុខជំនួយរបស់កូនស្រីគាត់ អ្នកជំនាញច្បាប់ផ្នែកក្រមសីលធម៌និងសមាជិកសភាអាមេរិកមួយចំនួនកំពុងតែមានមន្ទិលសង្ស័យថាទង្វើរបស់លោកដូណាល់ត្រាំអាចប្រឈមនឹងជម្លោះផលប្រយោជន៍តទៅនេះសូមស្ដាប់ការអត្ថាធិប្បាយរបស់បូលីនូវីដូចតទៅដោយតាមទម្លាប់តាមរយៈបណ្ដាញសង្គម Twitter លោកប្រធានាធិបតីដូណាល់ត្រាំបានសរសេរសារខ្លីមួយដែលបានអះអាងថាកូនស្រីរបស់គាត់គឺនាងអ៊ីវ៉ាន់កាត្រាំជាជនរងគ្រោះដោយសារអំពើអយុត្តិធម៌ពីសំណាក់ក្រុមហ៊ុន Nord Stream សូមបញ្ជាក់ថាក្រុមហ៊ុន Nord Stream មានបណ្ដាញហាងលក់សម្លៀកបំពាក់ចំនួន 350 កន្លែងនៅសហរដ្ឋអាមេរិកនិងប្រទេសកាណាដាហើយក្រុមហ៉ុននេះចែកចាយលក់សម្លៀកបំពាក់គ្រប់ម៉ាកពីក្រុមហ៊ុនផ្សេងៗប៉ុន្តែថ្មីៗនេះក្រុមហ៊ុន Nord Stream បានសម្រេចបញ្ចប់កិច្ចសន្យាឈប់ចែកចាយម៉ាកសម្លៀកបំពាក់ដែលផលិតចេញពីក្រុមហ៊ុនរបស់នាងអ៊ីវ៉ាន់កាត្រាំដែលជាកូនស្រីបុត្រារបស់លោកប្រធានាធិបតី Donald Trump ថ្លែងប្រាប់សារព័ត៌មានរយធ័រក្រុមហ៊ុននេះបានបញ្ជាក់ថាខ្លួនបានជម្រាបព័ត៌មាននេះជូននាងអ៊ីវ៉ាន់កាត្រាំចាប់តាំងពីដើមខែមករាមកមកម្ល៉េះ ក្នុងកំឡុងឆ្នាំ2006ពិសេសក្នុងកំឡុងឆមីទី2ការលក់សម្ភារៈអំពាក់ម៉ាកអ៊ីវ៉ាន់កាត្រាំបានធ្លាក់ចុះជាការគួរឲ្យខកសម្គាល់ដោយប្រសិទ្ធទទួលបានប្រាក់ចំណេញគ្រប់គ្រាន់ក្រុមហ៊ុន Nord Stream ក៏បានសម្រេចចិត្តបញ្ឈប់ការចែកចាយលក់សម្ភារៈអំពាក់មានស្លាកយីហោនេះតែម្ដងរឿងរ៉ាវនេះមិនត្រឹមតែរាលដាលបង្កមានបាតកម្មពីលោកដូណាល់ត្រាំប៉ុណ្ណោះទេសូម្បីតែលោក Sean Spicer ដែលនាំពាក្យសេតាវេមៀនក៏បានចេ
đón một lần được vô bãi ở bờ Donald Trump. Lớp bên này anh được thôn cơ hai lần lưu tiết tin tức sai nhận được bên ở bờ Donald Trump. Cứ lục xây Kellyanne Conway bàn xây Khosna tam bàn chọn tổ tu ở Hà Chún chú tránh chấm điểm bằng bẹt mạng Ivanka Trump. Cái gì cả bẹt này ở bờ lục xây Kellyanne Conway từ bàn bị chặt tục tha chỉ cả xoay top từ nông cầm hôn Donald Trump để chụp thả cả rộng xin chấm muốn nhớ Ivanka Trump. Sự nạp cầm lại chấm bắp chấm nín phải cầm sở thỏ vĩnh sắp đấy ở bờ Donald Trump nâng tùng vư ở bờ cầm ca nghề quạt có một tài bằng biên chấm bắp hời. Lục Richard Panther ở đây tắc tiếp vào sạch bắp ở bờ lục ở đây tạo phần hiệp đầy George W. Bush bàn bị phiệt thả. Sầm đây là bọn lúc Donald Trump bếp ní, chỉ tổng vươi bằng hai phía phá phá mục nê xa thơ nạ, lý lòng nê chìm mùi nằm phò bởi dòi ai kì chùn. Hồi tổng vươi ní, có bằng hai ở khơi phía rầm lúc ổng nai phong đài, bởi khổng phôn Donald Trump, bốn tài khai chiếc bục cố đại ra thả phía ba là bọn lúc Donald Trump bằng xa cùng lời. Trong này lúc Norman Eason,
រដ្ឋាភិបាលរបស់លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាវិញបានបញ្ជាក់ថារដ្ឋាភិបាលក្នុងសារ៉ាមិចបានបង្កើតច្បាប់ស្តីពីការប្រគល់បញ្ជាមិនស្មោះត្រង់ហើយក្រុមហ៊ុន លោកប្រធានាធិបតីដូណាល់ត្រាំបានចែករំលែករឿងទឹកការសាធារណៈនិងកិច្ចការឯកជនសមាជិកសភាគុងរេមានជាអាចដូចជាលោកជេសិនឆាហ្វេតមកពីគណៈបកសាធារណរដ្ឋនិងលោកអេលីជាស្គុំមីងកំពុងតែសរសេរលិខិតថាត្រូវការអ្វីគ្រប់ត្រួតធរដ្ឋាភិបាលត្រួតពិនិត្យមើលបញ្ហានេះសមាជិកសភាទាំងពីរយល់ឃើញថាករណីរបស់លោកស្រីខេលៀនខុនវេគឺជាការរំលោភច្បាប់ក្រមសីលធម៌ច្បាស់តែម្ដងច្បាប់នេះហាមបុគ្គលិកបម្រើការអរដ្ឋាភិបាលសហព័ន្ធ ប្រើប្រាស់ទុននទីរបស់ខ្លួនដើម្បីផ្សព្វផ្សាយផ្ទាល់ខ្លួនឬដើម្បីគាំទ្រផលិតផលសេវាកម្មឬសហគ្រាសរបស់បុគ្គលណាម្នាក់សូមរំលឹកទៅជូនផងដែរថាកូនស្រីច្បងគេបង្អស់របស់លោកដូណាល់ត្រាំមានមុខចំនួនម៉ាកសម្លៀកបំពាក់និងគ្រឿងអលង្ការដែលជាឈ្មោះរបស់នាងតែម្ដងគឺអ៊ីវ៉ាន់កាត្រាំក្រៅពីមុខចំនួននេះនាងក៏មានទុននទីសំខាន់ផងដែរនៅក្នុងក្រុមហ៊ុនច្រាំអ័រកានីសេសិនរបស់ពួកនាងក្រុមហ៊ុននេះគ្រប់គ
តាមការប្រកាសកន្លងមកនឹងអ៊ីវ៉ាន់កាចំត្រូវបង្ខំចិត្តដកខ្លួនចេញពីមុខជំនួយយ៉ាងនេះព្រោះឪពុករបស់នាងបានចាត់ថាជាប្រធានប្រតិភិដ្ឋហើយស្វាមីរបស់នាងគឺលោកអ៊ូសារ៉េតគ្រូស្នើត្រូវបានតែងតាំងជាទីប្រឹក្សាជាន់ខ្ពស់របស់លោកដូណាល់ត្រាំផងដែរក្រុមអ្នកច្បាប់ជំនាញផ្នែកក្រមធរធម៌កំពុងព្រួយបារម្ភចំពោះចំនួនផលប្រយោជន៍របស់ក្រុមគ្រួសាររបស់លោកប្រធានប្រតិភិដ្ឋដូណាល់ត្រាំមិនបានចូលកាន់កា
ជាសម្បត្តិចិត្តបែបនេះបានធ្វើឲ្យគូបដិបត្តិនយោបាយរិះគន់លោកដូណាល់ត្រាំយ៉ាងខ្លាំងគេគិតថាការផ្ទេរចំនួនបែបនេះមិនអាចធានាតម្លាភាពបានឡើយព្រោះលោកដូណាល់ត្រាំនៅតែអាចដឹងពីធនធានទ្រព្យសម្បត្តិរបស់គាត់ហើយក្រុមគ្រួសាររបស់គាត់អាចនឹងបន្តទាញយកផលប្រយោជន៍បានដដែល បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈសារព័ត៌មានថ្ងៃច័ន្ទនេះរៀបចំជូនដោយស្រីសុភ័ក្រតើសារព័ត៌មានក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដោយតទៅអមរ៉ៃរូបថតលោកកឹមសុខាលើក្របមកកាសែតខេមបូឌីដាលីជាការពិភាក្សាដាក់ចម្លងជើងថាបក្សសង្គ្រោះជាតិនៅតែប្រឈមនឹងគ្រោះថ្នាក់ក្រោយពីលោកសំរងស៊ីលើកលែងពីតំណែង ខេមបូឌីដាលីរីកាថាការពិខែសៅលោកសំរងស៊ីបានប្រកាសលាលែងពីតំណែងមេបកស្រុកពេលរដ្ឋាភិបាលគម្រាមកំហែងនិងរំលាយគណៈបក្សសង្គ្រោះជាតិដោយសារតែលោកមានទុះប្រមទ័នបណ្ដាលអ្នកវិភាគយល់ថាការលាលែងនេះមិនប៉ះពាល់ដល់ការគ្រប់គ្រងរបស់បកនៅក្នុងការបោះឆ្នោតខាងឡើយតែប្រមានថារដ្ឋាភិបាលអាចនឹងគៀបសង្កត់អ្នកដែលជំនួសតំណែងប្រធានបកការលាលែងគឺកើតមានក្រោយពេលដែលលោកនាយករដ្ឋមន្ត្រី គម្រាមកំហែងបន្ទាប់មានថានឹងធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយដើម្បីរំលាយបកណាមួយដែលដឹកនាំដោយទាន់ដឹកមានពីរដ្ឋខេមបូឌីដាលីបញ្ជាក់ថាដោយមានសម្លេងភាគច្រើននៃរដ្ឋសភាបកប្រជាជនកម្ពុជានិងគ្មានបញ្ហាឡើយក្នុងការធ្វើតាមការគម្រាមកំហែងនិងធ្វើឲ្យបានឆាប់បំណងបាញ់ឈ្មោះទៅរកបកសង្គ្រោះជាតិខេមបូឌីដាលីក៏បានរំលឹកពីបកសង្គ្រោះជាតិបដិសេធលិខិតក្រែងខ្លាយមួយដែលត្រូវបានគេហាក់ទំព័រព័ត៌មានប្រេស
ដែលធ្វើជាមេបកចំនួនលោកអ៊ូវេរៈប្រធានអង្គការវិទ្យាអនាគតយោធាចំនួនអ្នកគ្រប់គ្រងរបស់បកប្រឆាំងមានទំនាក់ទំនងផ្ទាល់ជាមួយលោកសំរងស៊ីប៉ុន្តែអ្នកគ្រប់គ្រងទាំងនោះនៅតែថាត់ជាមួយនឹងបកសង្គ្រោះជាតិហើយការលៀលែងនេះនឹងប៉ះពាល់តិចតួចប៉ុណ្ណោះដល់លទ្ធផលបោះឆ្នោតលោកអ៊ូវេរៈបន្ថែមថា លោកសមនស៊ីគឺជាគូប្រជែងសំខាន់តាមអ្នកគុតសម្រាប់លោកហ៊ុនសែនតាំងពីការបោះឆ្នោតសម័យអូនតាដោយឡែកអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Griffith ប្រទេសអូស្ត្រាលីលោកលីមូហ្គែនវេសឺបានលើកឡើងថាអ្នកគ្រប់គ្រងបកប្រឆាំងគឺដោយសារតែមានចិត្តចង់បានលទ្ធិប្រជាធិបតេយ្យច្រើនជាងការស្មោះស្ម័គ្រចំពោះលោកសមនស៊ីអ្នកជំនាញខាងនយោបាយបោះឆ្នោតនៅតំបន់អាស៊ីអាគ្នេយ៍រូបនេះបានណែនាំថាបកសង្គ្រោះជាតិ
នៅលោកកឹមសុខាត្រូវតែប្រើប្រាស់សារនៃប្រជាធិបតេយ្យតុបនីយកម្មដើម្បីធ្វើយ៉ាងណាកុំឲ្យមានការបាត់បង់ការគ្រប់គ្រងដែលអាចនឹងកើតមានចំពោះបពប្រឆាំងដោយឡែកខ្មែរថែមដាក់ចំណងជើងរឿងនេះថាបពប្រឆាំងប្រកុលសិទ្ធឲ្យលោកកឹមសុខាបន្តធ្វើជាប្រធានបក្សស្ដីទីថ្លែងក្នុងសន្និសីទសារព័ត៌មានក្រោយកិច្ចប្រជុំគណៈកម្មាធិការនយោបាយបក្សសង្គ្រោះជាតិអ្នកនាំពាក្យលោកយឹមសុវណ្ណយល់ថាការលៀនលែងរបស់លោកសំរងស
ហើយហៅការសម្រេចចិត្តរបស់លោកសំរងស៊ីថាជារឿងផ្ទាល់ខ្លួនមិនពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាការធ្វើទំនើបកម្មដើម្បីឲ្យមានការរំលាយពីសេចក្តីស្នើច្បាប់របស់បកកណ្ដាលអំណាចអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានចរចាចោលការចោទប្រកាន់នេះហើយហៅការសម្រេចចិត្តរបស់លោកសំរងស៊ីថាជារឿងផ្ទាល់ខ្លួនមិនពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបក
ទទួលសិទ្ធជាប្រធានស្ដីទីក្រោយលោកសំរងស៊ីលីលែងពីមេបៈការសម្រេចលីលែងរបស់លោកសំរងស៊ីត្រូវបានលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិហៅថាជាការលីលែងជាប្រវត្តិសាស្ត្រដើម្បីការពារបកសង្គ្រោះជាតិមិនឲ្យមានការរំលាយពីនរណាម្នាក់ដែលប៉ុនប៉ងកំចាត់បកនិងដើម្បីឲ្យមានដំណោះស្រាយថ្នាក់ជាតិ នេះទៅកម្ពុជាដាលីវិញចំណងជើងរឿងសំខាន់មួយទៀតគឺតុលាការអាមេរិកបង្កប់ឲ្យបង្ហាញវីដេអូធ្វើឃាតលោកកែមលីយោងតាមសេចក្តីសម្រេចរបស់តុលាការអាមេរិកដែលលោកសំរងស៊ីបង្ហោះលើ ចេញដោយតុលាការខណ្ឌនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាខាងជើងស្នើឲ្យក្រុមហ៊ុនប្រេងឥន្ធនៈឆេវរ៉ុនបង្ហាញរូបភាពកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធនឹងការធ្វើឃាតលោកកែមលីអ្នកវិភាគនយោបាយកម្ពុជាក្រុមហ៊ុនកាតិចនៅកម្ពុជាមានរយៈពេល30ថ្ងៃដើម្បីជំទាស់ដីកាកោះនេះដោយឡែកអ្នកនាំពាក្យក្រុមហ៊ុនឆេវរ៉ុនដែលមានមូលដ្ឋាននៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូបានឆ្លើយតបភ្លាមៗទេចំពោះស
ដែលបានជួយដល់ការវិភាគលោកកឹមសុខគឺមេធាវីរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃច័ន្ទនេះនឹងដាក់ពាក្យទៅសាលាដំបងរាជធានីភ្នំពេញប្តឹងអ្នកវិភាគសង្គមលោកកឹមសុខដែលបាននិយាយប៉ះពាល់បកកណ្ដាលអំណាចនិងមានចេតនាចោទទម្លាក់កំហុសមកលើបកប្រជាជនកម្ពុជាថាបានសម្លាប់លោកកែមលីក្នុងវេទិកាអ្នកស្ដាប់បច្ចុប្បន្នអាស៊ីសេរីកាលពីយប់ថ្ងៃសៅរ៍លោកកឹមសុខអះអាងប្រាប់ ភ្នំពេញផោះថាលោកនឹងមនុស្សចោលស្រុកទេតែនឹងរោគមេធាវីសម្រាប់តតាំងចំពោះបណ្ដឹងនេះលោកបកស្រាយថាលោកអត់បាននិយាយសម្ដៅទៅលើបុគ្គលណាមួយទេគឺសម្ដៅទៅដល់ប្រព័ន្ធដឹកនាំទាំងមូលដែលធម្មតាបកប្រជាជនកម្ពុជាត្រូវតែមានទំនួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំភ្នំពេញផោះក៏បានរំលឹកដែរថា បានដឹងប្រហាក់ប្រហែលគ្នានេះបានកើតមានលើអតីតមេបកប្រឆាំងលោកសមរង្ស៊ីនិងសមាជិកប្រសិទ្ធិគណៈបកសមរង្ស៊ីលោកស្រីថាឡានីដែលចោទប្រកាន់លោកនាយរដ្ឋមន្ត្រីថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីងាកទៅខ្មែរថៃបន្តិចវិញ រឿងសំខាន់លើទំព័រមុខរបស់ខ្មែរឆែមួយទៀតគឺក្រសួងកសិកម្មឲ្យក្រុមហ៊ុនលឹមរយ៉ាល់ជួយស្តុកកែឆ្នៃឈើគឺយោងតាមសេចក្តីប្រកាសរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវិញសខុនតែបានចុះហត្ថលេខាកាលពីថ្ងៃទី9កុម្ភៈឆ្នាំ2019អនុញ្ញាតឲ្យក្រុមហ៊ុនលឹមរយ៉ាល់ជួយស្តុកកម្ពុជាស្តុកកម្ពុជាលីមីតបង្កើតរោងចក្រម៉ាស៊ីនកែឆ្នៃឈើ នឹងផលិតគ្រឿងសង្ហារឹមជាបណ្ដោះអាសន្នរយៈពេលមួយឆ្នាំលើផ្ទៃដីទំហំ 8 ហិកតាក្នុងភូមិត្រពាំងស្រែឃុំពីធ្នូស្រុកស្នួលខេត្តកោះចេះបើតាមខ្មែរឆែមកាលពីថ្ងៃទី 7 ខែមិថុនាឆ្នាំ 2017 ក្រុមហ៊ុនដដែលនេះធ្លាប់បានទទួលកិច្ចសន្យាដីសម្បទានសេដ្ឋកិច្ចទំហំ 9068 ហិកតាពីរដ្ឋាភិបាលម្ដងរួចមកហើយដើម្បីវិនិយោគលើដំណាំកសិឧស្សាហកម្មស្ថិតនៅក្នុងខេត្តមណ្ឌលគិរីមានស្រុកពេជ្រដា នឹងកោះញែកដែលមានរយៈពេល 70 ឆ្នាំ បត់យូហ្គា
ជុំវិញការលៀនលែងពីប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីពលរដ្ឋខ្លះបានបារម្ភថាវាអាចប៉ះពាល់ទៅដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាតែអ្នកខ្លះយល់ឃើញថាមិនបានប៉ះពាល់នោះទេបន្ទាប់ពីលោកសំរងស៊ីបានលៀនលែងចេញពីគណៈបក្សខណៈដែលមានគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបក្សនយោបាយនោះមកវិសុបារាំងអន្តរជាតិ RFI ជាបន្តបន្ទាប់បានចុះផ្សាយពីប្រតិកម្មរបស់អ្នកនយោបាយសង្គមស៊ីវិលនិងអ្នកវិភាគជាហូហែមកហើយនាពេលនេះយើងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋកម្ពុជាបញ្ចេញមតិវិញម្ដងនៅក្នុងបញ្ហារឿងនេះតទៅនេះគឺជាបទយកការដែលរៀបចំជូនដោយអឹមណវិនសូមអញ្ជើញស្ដាប់ ដោយការលើកឡើងពីមុននេះអញ្ចឹងបច្ចុប្បន្នយើងបានផ្សាយជាបន្តបន្ទាប់ឥឡូវនេះវត្តុយើងសូមលើកឡើងពីព្រឹត្តិការណ៍របស់ប្រជាប្រដ្ឋវិញម្ដងតើពលរដ្ឋខ្មែរមានយោបល់ទស្សនៈបែបណាចំពោះការលាឈប់ពីប្រមុខដឹកនាំគណៈបកប្រឆាំងដ៏សំខាន់នៅកម្ពុជារូបនេះជាគ្រូបង្រៀននៅក្នុងវិទ្យាល័យមួយនៅក្នុងទីក្រុងភ្នំពេញលោកថាលោកសំរងស៊ីជានិមិត្តរូបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកថាលោកសំរងស៊ីជាបញ្
ដែលមានតួនាទីសំខាន់ណាស់ក្នុងរឿងអាចថាតួអង្គមួយផ្នែកនៅក្នុងរឿងដែលត្រូវការឲ្យគាត់បញ្ចេញយោបល់ក្នុងសភាចូលរួមចំណែកកសាងប្រទេសយើងយល់ថាគាត់ជាអ្នកចេះដឹងមរូបដែរអញ្ចឹងហើយគាត់អាចបង្កើតកសាងប្រទេសយើងបានល្អចំណែកនិស្សិត ផ្នែកសេដ្ឋកិច្ចឆ្នាំទី4ម្នាក់គាត់មិនភ្ញាក់ផ្អើលចំពោះការលីឈប់របស់ប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីនោះទេបើថាមានគាត់អញ្ចឹងលោកពូកុំសុខាគាត់ជាគណៈបកប្រឆាំងមួយដែរអញ្ចឹងនៅតែមានគណៈបកប្រឆាំងនិងគណៈបកបដិយោបាយសម័យហ្នឹងបាទដូចអត់មានបញ្ហាផងជានិស្សិតម្នាក់ទៀតគាត់ក៏មានយោបល់ថាស្រាប់ខ្ញុំគាត់ថាបើសិនជាគាត់អត់អាចធ្វើការបកនាំបកបាន អញ្ចឹងការជិះជុនគឺគាត់អត់ធំយល់ព្រមព្រោះភិជនជិះជុំចូលចិត្តគណៈបកដែលមានហៅថាទៀមទានៅសិតឲ្យពួកគាត់ការលាឈប់ពីគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនៅពេលនេះគឺចំពេលដែលគណៈបកប្រជាជនកម្ពុជាកំពុងជំរុញការធ្វើវិសោធនកម្មច្បាប់ស្រីពីគណៈបកនយោបាយការវិសោធនកម្មច្បាប់នេះដែលនឹងអាចមានចំណុចនយោបាយអំពីការដែលមិនអនុញ្ញាតឲ្យតន់ដិតរឿងអ្នកទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយនោះ នៅមុននេះបន្តិចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានលើកឡើងពីការដែលត្រូវធ្វើវិសោធនកម្មនេះប្រធានគណៈបកប្រជាជនកម្ពុជាលោកលើកឡើងពីភាពចាំបាច់ ដែលត្រូវវិសោធនកម្មច្បាប់គណៈបកនយោបាយដូចនេះថាច្បាប់យើងវានៅធ្វើលំណាស់ព្រោះច្បាប់នេះបង្កើតតាំងពីពេលណាមកដូចជាតាំងពីកៅបុំបីហើយកៅបុំបីដើម្បីបង្កើតបកនយោបាយដូចនេះហើយមកដល់ឥឡូវគឺថាវាអើអស់ទេទៅហើយ ក៏ហួសសម័យនៅក្នុងបញ្ជីរបស់ក្រសួងមហាផ្ទៃសិទ្ធិបកនយោបាយបកខ្លះសុំច្បាប់បង្កើតតាំងពីពាន់ដល់បួនឥឡូវគាត់មានស្នាមមេរៃដាក់បកខ្លះមានតែឈ្មោះប្រធាននេះប្រធានបកនេះប្រធានបកនោះក៏បន្តអត់គ្រប់ទឹកអញ្ចឹងត្រូវតែកំណត់ក្នុងការធ្វើវិសោធនកម្មដាក់ថាគណៈបកនយោបាយដែលទទួលបាន នៅអាដែងគេហៅថាសក្តិសម្រាប់ពីក្រសួងមហាផ្ទៃឲ្យបង្កើតបង្កើតណែបកនយោបាយក្នុងរយៈពេលប្រមាណអញ្ចឹងទៅអញ្ចឹងអ្នកឲ្យយោបល់សមអាចប្រវល់អានោះគួរដាក់ចូលក្នុងមេត្រា1ទៅហើយមេត្រា1ទៀតមើលស្អីខ្លះថាទោះទណ្ឌនឹងក៏វាស្រាលដែរខ្ញុំថាយកតាមថៃហ្មង រាធិការខុសធ្វើរំលែកបកចោលរបស់ជាប្រជាប្រដ្ឋសាមញ្ញម្នាក់ដែលកំពុងរស់នៅជាទីក្រុងភ្នំពេញលោកនិយាយថាលោកមិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅពេលនេះទេលោកមិនធ្វើអត្ថាធិប្បាយចំពោះការលាឈប់ពីប្រធានគណៈបកសង្គ្រោះជាតិរបស់លោកសំរៀងស៊ីនោះទេក៏ប៉ុន្តែលោកថាប្រសិនជាគ្មានលោកសំរៀងស៊ី ឬគ្មានគណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតទីលានប្រជាធិបតេយ្យនៅកម្ពុជានឹងរួមតូចលោកបានប្រៀបធៀបកិច្ចការជាតិនេះទៅនឹងការប្រណាំងទូកថាអានេះជាទស្សនៈរបស់ខ្ញុំមួយខ្ញុំយល់ថាធម្មតាអ្នកអុំទូកងបើយើងអុំតែទូកមួយម្នាក់ឯងមិនអាចរកគូប៉ុណ្ណាំងបានយើងមិនអាចថាកំណត់ថាទូកនឹងលេខមួយរហូតទេបើអញ្ចឹងការអុំទូកទូកក្នុងចំណាក់អុំទូកទាំងអស់មានទូករាប់រយទូកខ្ញុំប្រៀបធៀបពីរឿងប៉ុនអុំទូកមួយច
มุ่ยเนี่ยนะใต้บ่อประเทศลัทธิปเชียตะไต่เติมเงินกระนาปะดอกเชิญบ่มพอด
ដើម្បីប្រឡងប្រជែងគ្នានេះជាទស្សនៈរបស់ខ្ញុំយើងមិនអាចដើរទួមនៅឯម៉ានទេព្រោះប្រទេសយើងជាប្រទេសមួយដែលជាកិច្ចព្រមព្រៀងថ្ងៃ 23 តុលាឆ្នាំ1991នេះចុះកិច្ចព្រមព្រៀងនេះកងប្រដាប់យើងកាន់លទ្ធិប្រជាធិបតេយ្យជានិស្សិតរៀននៅក្នុងមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលម្នាក់យុវជនបានធុញទ្រាន់នឹងបរិយាកាសនយោបាយនៅកម្ពុជាខ្ញុំយើងគិតថាពេលដែលគណៈបព្វីគាត់ឆ្លុះគ្នាអញ្ចឹង ຫມູ່ຄືກອດບາດຊິເລງດາຊັດລະຄອນເຊີນເພິພິພູທາຮືງຄະກອດຈັບດາມຖືອັນມະຄາມະຄາງລໍອີ່ຈັ່ງໃຫ້ບໍ່ຕໍ່ມາກອດຈັບດາມມີບັນຫາຂອງນັ້ນໃຫ້ຈັ່ງກະນາເລງຈົກເລງລ້າງເວບໍ່ວ່າຕໍ່ປະຊາຊົນຕ່າງອ້າຍຜູ້ອັນມີເພດຕະນະອະພິວັດມັນເຊີນກະໄຕ ជាតែតតងអំណាចខ្លះនេះសរុបនេះគាត់អះអាងថាគាត់បានដើរទៅក្រៅប្រទេសជាច្រើនប្រទេសហើយលោកខ្មាស់អៀនប្រជាជាតិដតីទៀតប្រជាជាតិផ្សេងដែលគេមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលក្នុងការកសាងសមត្ថភាពយុវជនវាត្រូវតែក្រុមគេហើយថាតែយើងអត់ទាន់បរិងសមត្ថភាពខ្លួនយើងបានច្រើនអញ្ចឹងសូមឲ្យរដ្ឋាភិបាលវិចិត្រពកខលកាអប់រំដំបូងមុនគេតោះមកសុខាភិបាលដែលត្រូវការជាប្រចាំមួយថ្ងៃនឹង បន្ថែមពីនេះមន្ត្រីបម្រើការនៅក្នុងស្ថានទូតមួយប្រចាំនៅកម្ពុជានៅក្នុងភ្នំពេញលោកក៏បានបញ្ចេញទស្សនៈជំវិញស្ថានភាពនយោបាយចុងក្រោយនៅកម្ពុជានេះដែរពលរដ្ឋខ្មែររូបនេះលោកសូមបញ្ចេញយោបល់ពីគម្រោងធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនោះយើងមិនមកគ្រប់គ្រងនៅណាបុគ្គលណាមួយទេប៉ុន្តែគាត់ថាដូចខ្ញុំនិយាយអញ្ចឹងវាកំពុងប្រកួតប៉ិនគ្នាដល់ពេល ហើយរាល់ថ្ងៃនោះដូចខ្ញុំនិយាយទៅច្បាប់នោះដូចសម្ដៅទៅលើមនុស្សសម្ញាក់នោះហ្មងនិយាយចំហ្មងប្រជាជនច្រើនដែរដែលគេមិនពេញចិត្តនឹងច្បាប់នោះបាទដល់ពេលយើងនឹងសតនកម្មច្បាប់នោះទៅវាបះពាល់ច្រើនដោយសារដូចមានតក្កណៈវាក់មួយធំរាល់ថ្ងៃនោះយើងនិយាយទៅថាមានតក្កណៈវាក់ពីរនោះដែលវាមិនកំពុងប្រកួតប្រជែងគ្នាអញ្ចឹងណាហើយកំឡុងប៉ិនគ្នាដល់ពេលបើសិនជារំលាយមែន វាអស់កម្លាំងទៅថាមានមួយធំមួយទួយទៅវាយគណៈបកច្រើនមែនបហុបកច្រើនមែនប៉ុន្តែគណៈបកផ្សេងៗមិនអាចបើយើងនិយាយវាកម្លាំងការប្រកួតនេះគឺវាអត់អាចទៅរួចបើទោះបីជាលោកសំរងស៊ីបានលាឈប់ពីប្រធានគណៈបកប្រឆាំងការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយ ច្បាប់ស្តីពីគណៈបកនយោបាយដែលបានប្រកាសឲ្យប្រើប្រាស់តាំងពីឆ្នាំ1977មកនោះទំនងនឹងធ្វើឡើងនៅចុងខែកុម្ភៈឆាប់ៗនេះសម្រាប់គណៈបកប្រជាជនកម្ពុជាការធ្វើវិសោធនកម្មនេះមិនសំដៅលើបុគ្គលណាគណៈបកណាមួយនោះទេស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI មួយម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30នាទីម៉ោង 9:30នាទីនិងម៉ោង 11:30នាទីថ្ងៃរសៀលនៅម៉ោង 2:30នាទីម៉ោង 3:30នាទីនិងម៉ោង 5:30នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក លោកស្រីនានីកញ្ញាកម្ពុជាសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកភក្តីភាពរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ចាប់ពីម៉ោង 8 តទៅនឹងមានព័ត៌មានជាភាសាបារាំងដែលផ្សាយរៀងរាល់មួយម៉ោងម្ដងដែលឡែកម៉ោង 8:30 នាទីនឹងមានព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងផងដែរ អរគុណវិសាលដែលបានគ្រប់គ្រងបញ្ជាផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទសុនវិសាលព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូមជម្រាបលា